15ឆ្នាំហើយមិនធ្លាប់កើតសោះដែលពលរដ្ឋក្រុងហាណូយត្រូវឈ្លានពានដោយទឹកជំនន់សហការឧបត្ថម្ភដោយម៉ូតូអកេសនីម៉ាអ៊ូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ផ្ទួនផ្ទួនបន្ទាប់ពីទន្លេក្រហមក្នុងទីក្រុងហាណូយហក់ឡើងលើសពីកម្រិតប្រកាសអាសន្នបង្ខំឲ្យប្រជាជនរាប់ពាន់នាក់ជម្លៀសខ្លួនចេញបន្ទាន់នោះស្រាប់តែបាតុភូតរលកយក្សស៊ូណាមីត្រូវបានព្យាករថាកំពុងធ្វើដំណើរមកកាន់ទីក្រុងនេះសារព័ត៌មាន VN Express បានចុះផ្សាយនៅរសៀលថ្ងៃទី11ខែកញ្ញាឆ្នាំ2024ថាប្រជាជនហាណូយត្រូវជួបប្រទះនឹងគ្រោះទឹកជំនន់ដ៏ខ្លាំងក្លាបំផុតមិនធ្លាប់មានពីមុនមកក្នុងរយៈពេល15ឆ្នាំចុងក្រោយសូម្បីតែទីលានបញ្ចុះសពដ៏ធំប្រចាំទីក្រុងមួយនេះបានលិចបាត់នៅក្រោមទឹកកាលពីវេលាថ្ងៃត្រង់ថ្ងៃទី11ខែកញ្ញាយោងតាមមជ្ឈមណ្ឌលជាតិសម្រាប់ការព្យាករណ៍ធនធានជលសាស្ត្រកម្រិតទឹកចំនួនទន្លេក្រហមនៅទីក្រុងហាណូយគិតត្រឹមម៉ោង10ថ្ងៃទី11ខែកញ្ញាបានកើនឡើងដល់ 11.4 ម៉ែត្រទាបជាងកម្រិតប្រកាសអាសន្នទី3តែ0.46 ម៉ែត្រប៉ុណ្ណោះបើប្រៀបធៀបទៅនឹងទិន្នន័យកន្លងមកកម្រិតទឹកចំនួនខ្ពស់បំផុតចុងក្រោយធ្លាប់ឡើងលើសពី11ម៉ែត្រកាលពីឆ្នាំ2004នៅប៉ុន្មានម៉ោងខាងមុខនេះទឹកចំនួនពីផ្នែកខាងលើនឹងបន្តធ្លាក់ចុះហើយទឹកចំនួននៅទន្លេក្រហមក្នុងទីក្រុងហាណូយនឹងកើនឡើងដោយសារទឹកចំនួនចេះតែកើនឡើងប្រជាជននៅតំបន់ជាច្រើនទាំងនៅជាយក្រុងរួមទាំងតំបន់ទំនាបនានាក្នុងទីក្រុងហាណូយត្រូវបង្ខំចិត្តជំលៀសខ្លួនចេញដោយអាជ្ញាធរក្រុងហាណូយបានផ្តោតអាទិភាពលើក្រុមកុមារតូចៗនិងជនចាស់ជរានាពេលនេះទីតាំងជាច្រើននៅតាមដងទន្លេក្រហមត្រូវបានជន់លិចយ៉ាងខ្លាំងតម្រូវឲ្យអាជ្ញាធរបានដាក់ខ្សែពាត់ដើម្បីហ៊ុមព័ទ្ធប្រជាជនមិនឲ្យចូលស្របពេលដែលស្ពានធំៗសឹងតែទាំងអស់ត្រូវហាមឃាត់មិនឲ្យយានយន្តធនធំបើកឆ្លងកាត់គួរកត់សម្គាល់ថាពលរដ្ឋទីក្រុងហាណូយបាននិយាយថាបើគិតចាប់តាំងពីឆ្នាំ2008មកទន្លេក្រហមមិនដែលឡើងខ្ពស់ដល់កម្រិតនេះនោះទេតែបើនិយាយដោយឡែកសម្រាប់ប្រជាពលរដ្ឋក្នុងសង្កាត់ពូតាននៃខណ្ឌហានគៀនដែលស្ថិតនៅជុំវិញគោលស្ពានឡុងប៊ិនដែលរងការជន់លិចខ្លាំងជាងគេវិញបានអះអាងថាតាំងពីពួកគាត់កើតមកទើបតែជួបប្រទះនឹងទឹកចំនួនខ្លាំងក្លាបែបនេះកាលពីឆ្នាំ1996មកម្លេះក្នុងឆ្នាំ2024នេះឯងពលរដ្ឋម្នាក់បានលើកឡើងថាទឹកចំនួនបានហក់ឡើងយ៉ាងឆាប់រហ័សសំណាងហើយដែលទឹកជន់លិចនៅពេលថ្ងៃទើបពួកគេអាចជម្លៀសបានចេញទាន់ពេលតាមការព្យាករណ៍ក្នុងរយៈពេល12ទៅ24ម៉ោងបន្ទាប់ទឹកចំនួននៅទន្លេក្រហមក្នុងទីក្រុងហាណូយអាចនឹងស្រកបន្តិចម្ដងបន្តិចម្ដងហើយនៅទាបជាងកម្រិតប្រកាសអាសន្នទី2នៅតំបន់ឡុងប៊ិននៃទីក្រុងហាណូយប៉ុន្តែអ្វីដែលកាន់តែគ្រោះថ្នាក់នោះមជ្ឈមណ្ឌលជាតិសម្រាប់ការព្យាករណ៍ធនធានជលសាស្ត្របានកត់សម្គាល់ឃើញតាមរយៈរូបភាពកាយរណបនិងប្រព័ន្ធរ៉ាដាឃើញថាបាតុភូតពពករលកយក្សស៊ូណាមីឬពពកផ្គររន្ទះកំពុងគ្របដណ្ដប់តំបន់ភាគខាងជើងក្នុងសភាពក្រាស់ដិតនិងខ្លាំងជាងពពកដែលកើតនៅខេត្តបាច់នីញនិងហុងយិនកាលពីពេលកន្លងទៅកំពុងធ្វើដំណើរឆ្ពោះទៅទីក្រុងហាណូយដែលជាសញ្ញាបង្ហាញថាទោះជាទឹកចំនួនស្រកតែទីក្រុងហាណូយនឹងបណ្ដាលឲ្យខេត្តជាប់មាត់សមុទ្រនៃតំបន់ដីសណ្ដខាងជើងប្រទេសវៀតណាមនឹងត្រូវប្រឈមជាមួយបាតុភូតផ្នែកបន្ទោកូរ៉ុនទះខ្យល់កន្ត្រាក់រួមទាំងខ្យល់បក់បោកខ្លាំងឬខ្យល់ព្យុះកំបុតត្បូងនិងភ្លៀងទឹកកកថែមទៀតផងម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក